マシンរគ្របបានចំនួនថ្មីរបស់ក្លឹប மே ខ يو Manchester <Notre> City កីឡាករ Erling Haaland តំណងជាមិនអាចលេងក្នុងការប្រកួតដ៏សំខាន់ឲ្យក្រុមរបស់ខ្លួនបានឡើយខណៈដែលក្រុម மே ខ يو នឹងត្រូវជួបក្រុមបាក់សៃហុងក្រុមហ្គោល Liverpool និងឯកលឋាន Etihad កីឡាករ Erling Haaland ដែលមានវ័យ22ឆ្នាំបានសម្រេចចិត្តដកខ្លួនចេញពីក្រុមជម្រើសជាតិ Norway <horsêm> សម្រាប់ការប្រកួតជម្រុះ Euro ឆ្នាំ2024កាលពីកន្លងទៅថ្មីៗនេះ តែ ፋ បញ្ហារបស់ក្រលៀនអំឡុងពេលសួនបញ្ចុះទី3គ្រាប់របស់ម៉េឯងជួយឲ្យក្លឹប Manchester City ឈ្នះ Burnley ក្នុងការប្រកួត FA Cup វគ្គ8ក្រុមចុងក្រោយដោយបញ្ចប់លទ្ធផល6-0កាលពីម្សិលមិញកីឡាករ Erling Haaland មិនមានវត្តមានក្នុងជំរំฝึกហាត់របស់ក្លឹប Manchester City ឡើយដោយឪពុករបស់គេបញ្ជាក់ថាកូនប្រុសរបស់ខ្លួនកំពុងសម្រាប់វិជ្ជាជីវៈបញ្ហារបស់ក្រលៀននៅឯរដ្ឋមន្ត្រី8មួយកន្លែងក្នុងទីក្រុង Barcelona ដើម្បីតាមដាននិងធ្វើតេស្តបន្ត ក្រៅពីនេះកីឡាករ Phil Foden ក៏វត្តមានក្នុងការប្រកួតខាងលើនេះផងដែរបន្តពីទទួលការវែកញែកជំងឺប្រវត្តិដោះខ្នែងកាលពីចុងសប្តាហ៍មុនសម្រាប់ប្រដាកានី Elen Halen គឺជាកីឡាករវ័យក្មេងដែលសុបិនចង់ទីបានចរន្តជាងគេឲ្យក្លឹប Manchester City រហូតដល់28គ្រាប់ក្នុងការបង្ហាញខ្លួន26ប្រកួតចាប់តាំងពីផ្ទេមកកាន់ក្លឹបឋាន Etihad ពីក្លឹប Borussia Dortmund ក <true choses> ាលពីឆ្នាំ2022សូមបញ្ជាក់ថា ក្លឹប મે ็คឃី উ Manchester City ដែលស្ថិតក្នុងកាដដឹកនាំរបស់លោក Pep Guardiola កំពុងស្ថិតនៅលេខរៀងទី2ដែលដេញតាមពីក្រោយក្រុមកណ្ដាលដំណែងកម្ពុជាត្រាង English Premier League គឺក្រុម Arsenal 8ពិន្ទុបន្ថែមពីនេះមកចាស់ជើងឯកជារង្វាន់ English Premier League 8សម័យកាលនឹងមានការប្រកួតសំខាន់សំខាន់ជាច្រើនក្នុងខែមេសាខាងមុខដោយត្រូវជួបគ្នាជាមួយក្រុម Liverpool Bayern Munich នៅជើងទី1វគ្គ8ក្រុមចុងក្រោយនៃក្របខ័ណ្ឌ UEFA Champions League ជួបក្រុម Sheffield United នៃ FA Cup វគ្គ4ក្រុមចុងក្រោយមិនប្រកួតជាមួយក្រុម Arsenal សម្រាប់ការប្រកួតនៅលីក